ចាស់ស្វាគមន៍ជួបគ្នាជាបន្តនៅក្នុងវគ្គទី3នៃកម្មវិធីយុវជនថ្ងៃនេះនៅក្នុងវគ្គទី3នេះយើងមានកិច្ចសម្ភាសន៍មួយទៀតដែលតាក់ទងទៅនឹងយុវតីរបស់យើងគាត់ក៏ជាសិស្សនៃសាលាជំនាន់ថ្មីវិទ្យាល័យព្រះស៊ីសុវត្ថិដែរហើយថ្មីនេះគាត់ទទួលបាននៅមេដាយពីកម្មវិធីការប្រកួតជើងសិស្សជើងឯកនៅសាកលវិទ្យាល័យ Yale សហរដ្ឋអាមេរិកហើយសម្រាប់យុវតីដែលមានឈ្មោះថាអាងវ៉ាន់ចាន់នីដាចាស់គាត់ជាសិស្សសាលាជំនាន់ថ្មីនៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រៅពីការទទួលបាននៅមេដាយក៏ដូចជាឱកាសនៃការទៅចូលរួមប្រកួតប្រជែងនៅក្រៅប្រទេសនេះកន្លងមកគាត់ទទួលបាននៅមេដាយជាច្រើនទៀតដែលបង្ហាញពីការសិក្សារៀនសូត្ររបស់គាត់ល្អហើយយើងចង់ដឹងថាតើហេតុដូចម្ដេចបានជាគាត់អាចធ្វើឲ្យខ្លួនឯងក្លាយទៅជាសិស្សប៉ាកែបានហើយគាត់មានវិធីសាស្ត្រយ៉ាងណាហើយគាត់មានអ្វីដែលជាការចែករំលែកនឹងបទពិសោធន៍របស់គាត់ដើម្បីផ្ដល់ជូនទៅដល់យុវជនដទៃទៀតទៅទេសនានៅកិច្ចសម្ភាសន៍រវាងលោកប៉ៅគឹមហុកចាជាមួយនឹងយុវសិស្សអាងវ៉ាន់ចាន់នីដាដូចតទៅសូមគ្រប់ទស្សនិកជនដែលនិយមតាមដាននៅកម្មវិធីយុវជនថ្ងៃនេះរបស់ទូរទស្សន៍ BTV Newsសម្រាប់សប្តាហ៍នេះផ្ទាល់គឺខ្ញុំនឹងជួបសម្ភាសជាមួយនឹងយុវតីមួយរូបដែលគាត់មានភាពជោគជ័យជាខ្លាំងនៅក្នុងការសិក្សារបស់ខ្លួនយុវតីរូបនេះគឺទើបតែមានអាយុ13ឆ្នាំតែប៉ុណ្ណោះហើយប្អូនស្រីមានឈ្មោះថាអាងវ៉ាន់ចាន់នីដាសពថ្ងៃប្អូនស្រីគឺជាសិស្សថ្នាក់ទី8នៅសាលារៀនចំនួនថ្មីនៃវិទ្យាល័យព្រះស៊ីសុវត្ថិភាពជោគជ័យរបស់ប្អូននៅក្នុងការសិក្សានេះគឺឃើញថាថ្មីនេះប្អូនស្រីទើបតែត្រឡប់មកពីប្រទេសអាមេរិកដែលប្អូនស្រីបានចូលរួមនៅក្នុងកម្មវិធីប្រកួតជើងឯកដោយក្នុងវគ្គបដិប្រវត្តិនេះផ្ទាល់ប្អូនស្រីទទួលបានមេដាយមាសចំនួន1គ្រឿងនិងមេដាយប្រាក់ចំនួន3គ្រឿងនេះសបញ្ជាក់ថាប្អូនស្រីពិតជាមានសមត្ថភាពខ្លាំងមែនទែនចង់ដឹងលម្អិតតាក់ទងជាមួយនឹងការចូលរួមប្រកួតក៏ដូចជាកិច្ចប្រឹងប្រែងរបស់ប្អូនដើម្បីទទួលបានជោគជ័យយ៉ាងធំនេះខ្ញុំបាទនឹងជួបសម្ភាសជាមួយនឹងប្អូនដែរផ្ទាល់សូមជម្រាបសួរប្អូនជម្រាបសួរបងបាទសុខសប្បាយទេបន្ទាប់ពីត្រឡប់មកពីប្រទេសអាមេរិកនេះវិញចាបងខ្ញុំបច្ចុប្បន្នសុខសប្បាយមែនបងជួនបងបើថាតែឃើញថាប្អូនទទួលបានជោគជ័យជាខ្លាំងនៅក្នុងការចូលរួមប្រកួតនៅក្នុងកម្មវិធីប្រកួតជាងឯនេះចឹងថាថាកម្មវិធីនេះយើងនិយាយផ្ដោតសំខាន់លើអ្វីដែរចំពោះកម្មវិធីនេះគឺគេនិយាយផ្ដោតសំខាន់ទៅលើស្ថានភាពទូទៅនិងបញ្ហាទូទៅទូទាំងប្រទេសបាទហើយការប្រកួតនេះគឺយើងចាប់ផ្ដើមជាប្រមាណដំណាក់កាលដែរចាចំពោះការប្រកួតនេះគឺយើងចាប់ផ្ដើមជា3ដំណាក់កាលធំៗគឺទី1គឺនៅរាជធានីភ្នំពេញដែលគេហៅថា Regional Round ទី2គឺនៅ Global Round ដែលយើងជ្រើសរើសប្រទេសអូស្ត្រាលីនៅទីក្រុង Sydney ក្នុងការចូលរួមប្រកួតនិងដំណាក់កាលទី3ដំណាក់កាលវគ្គប្រាច់ប្រត់នោះគឺគេហៅថា Tournament of Champion ដែលត្រូវបានធ្វើឡើងនៅ Yale University សហរដ្ឋអាមេរិកបាទតើតាំងជាមួយនឹងកម្មវិធីប្រកួតនេះផ្ទាល់ថាតើវាមានប្រភេទវិញ្ញាសាបែបណាដែរដែលតម្រូវឲ្យប្អូនត្រូវប្រកួតចាបងចំពោះវិញ្ញាសាដែលខ្ញុំត្រូវប្រកួតនេះគឺឆ្នាំ2019នេះខ្ញុំបានប្រកួតវិញ្ញាសាមួយគឺពិភពលោកស្ថិតនៅក្នុងស្ថានភាពមួយដែលតានតឹងហើយចំពោះវិញ្ញាសានេះដែរគឺគេមានជា6មុខវិជ្ជាសម្រាប់ឲ្យយើងសិក្សាមានដូចជា literatures art and music history science social studies and also special area មានការពិបាកយ៉ាងណាដែរចំពោះមុខវិជ្ជាទាំងអស់ហ្នឹងផ្ទាល់ចា៎ថាវិបាកដែលយើងបានជួបនោះគឺតកតងជាមួយទៅនឹងវិជ្ជា debate
ចំពោះការ debate នេះដែរគឺវាបានផ្ដល់ភាពលំបាកដល់ខ្ញុំជាមួយនឹង teammate ខ្ញុំដែលជាជនជាតិក្រិចហ្នឹងត្រង់ថាវាសារដែលយើងទទួលបានមកគឺវាមានភាពលំអៀងជាមួយនឹងលោកគ្រូអ្នកគ្រូដែលបាន judge ក្រុមខ្ញុំផ្ដល់បន្ទុកដល់ក្រុមខ្ញុំម្ដងមួយទៀតហើយយ៉ាងណាមិញខ្ញុំដែរតែប្រាប់ខ្លួនឯងថាខ្លួនឯងត្រូវខំប្រឹងអស់ពីសមត្ថភាពទោះបីជាវាសារលំអៀងឬក៏មានបញ្ហាដែលបានជួបកើតឡើងឬក៏អ្វីតែខ្ញុំត្រូវតែខំប្រឹងតស៊ូខំប្រឹងប្រែងវាសតព្រោះថាវាជាបទពិសោធន៍មួយដែលថាតើប្អូនមិញហ្នឹងបានបញ្ជាក់ថាយើងមានដៃគូជាជនជាតិក្រិចអញ្ចឹងថាតើចំពោះការចូលរួមប្រកួតនេះប្អូនចេញពីខ្មែរទៅគឺយើងជាលក្ខណៈតើឯងឬក៏ចំណាដែរចាបងតាមបន្តពេលចេញពីខ្មែរនេះគឺមិនមែនលក្ខណៈតែឯងទេខ្ញុំមាន teammate ខ្ញុំចំនួន2នាក់ទៀតដែលជាសិស្សនៅសាលារៀនជំនាន់ថ្មីដូចគ្នាប៉ុន្តែដោយសារតការជាប់រវល់របស់គាត់ក៏គាត់មិនអាចបន្តបានរហូតដល់ final round ហើយមួយវិញទៀតតើតើជាមួយនឹងការចូលរួមប្រកួតនេះដែរក្រៅពីវិញ្ញាសា debate ចាំថាមានវិញ្ញាសាប្រភេទអ្វីផ្សេងទៀតដែរចាក្រៅពី debate គឺយើងមានតកតងជាមួយនឹងការសរសេរ collaborative writing scholar bowl ហើយនិង scholar challenge ខ្ញុំជឿជាក់ឲ្យថាបងគាត់ជាឆ្ងល់ឲ្យថា scholar bowl ហើយនិង scholar challenge ហ្នឹងគឺជាអ្វីអញ្ចឹងតាមបន្ត scholar bowl ហ្នឹងគឺគេនឹងឲ្យបេតុងសំទោសគេនឹងឲ្យ remote ដល់យើងមួយសម្រាប់ឲ្យយើងជ្រើសរើសចម្លើយដែលត្រឹមត្រូវដែលគេមានពី A រហូតដល់ E ហើយគេនឹងបញ្ចាក់ហើយគេនឹងបញ្ចាំងវាសានៅលើ slide ធំហើយនឹង scholar challenge វិញគឺវាតកតងជាមួយនឹង multiple choice ការជ្រើសរើសចម្លើយច្រើនឬក៏ QCM ចាតាមអ្វីដែលបងអញ្ចឹងគឺឃើញថាមានភាពលំបាកជាខ្លាំងដែលថាមានវាសាច្រើនហើយមួយវិញទៀតអញ្ចឹងថាតើយើងមានការត្រៀមខ្លួនយ៉ាងណាដែរមុននឹងយើងចាក់ចេញពីកម្ពុជាទៅចូលរួមប្រកួតនៅក្នុងវគ្គដាច់ព្រាត់នៅសហរដ្ឋអាមេរិកចាបើសិនជាយើងនិយាយអំពីភាពដែលត្រៀមខ្លួនវិញគឺខ្ញុំតែងតែពីមួយថ្ងៃទៅមួយថ្ងៃគឺខ្ញុំតែងតែរំលឹកមើលមេរៀនដែលគេបានផ្ដល់ឲ្យទាំង6មុខវិជ្ជាដែលខ្ញុំបានរៀបរាប់ខាងលើហើយក៏បានpractice ខ្លួនឯងនៅខាងមុខកញ្ចក់ចំពោះការនិយាយដើម្បីឲ្យការនិយាយហ្នឹងមានភាពរលូនហើយចំពោះការសរសេរវិញនៅក្នុងគេហទំព័រ Facebook របស់ខ្ញុំក៏ខ្ញុំតែងតែសរសេររៀបរាប់ជាច្រើនដែលអ្នកខ្លះប្រកាសជាគេថាខ្ញុំសរសេរចេញមកជាអាចថាបានថាជា essay ជាការតាក់តែងសេចក្តីប៉ុន្តែការសរសេរនេះគឺវាបានផ្ដល់ផលប្រយោជន៍ដល់ខ្ញុំជាខ្លាំងទី1តកតងជាមួយទៅនឹងការប្រឡងរបស់ខ្ញុំមិនត្រឹមតែប្រឡង World Scholar Cup ទេទាំងការប្រឡង IL ការប្រឡងផ្សេងផ្សេងទៀតព្រោះថាការសរសេរច្រើននោះយើងនឹងបានចំណេះដឹងកាន់តែច្រើនបន្ថែមទៀតមិនមែនតែការអានដែលអាចផ្ដល់ចំណេះដឹងឲ្យយើងច្រើនទេការវឹកហាត់សរសេរនៅពេលដែលយើងវឹកហាត់សរសេរនោះវាក៏បានផ្ដល់ជំនាញមួយគឺជំនាញសរសេរដែលខ្ញុំទទួលបានពីនេះ Team Writing ជាមួយនឹងក្រុមរបស់ខ្ញុំនៅឯរាជធានីភ្នំពេញថែមទៀតផងដែលបានជាប់ចំណាត់ថ្នាក់លេខ3អញ្ចឹងមានន័យថាមុននឹងយើងបានចូលត្រួតពិនិត្យប្រាច់ប្រត់គេបានផ្ដល់នៅវិញ្ញាសាមួយចំនួនដើម្បីឲ្យយើងធ្វើការវឹកហាត់មើលមេរៀនចា៎បាទហើយមួយវិញទៀតតកតឹងជាមួយនឹងការឈានទៅដល់វគ្គប្រាច់ប្រត់នេះផ្ទាល់ថាតើមានបេក្ខភាពមកពីប្រមាណប្រទេសដែរដែលបានចូលរួមចា៎ចំពោះបេក្ខភាពដែលបានមកពីក្រៅប្រទេសវិញមានចំនួន82ប្រទេសដែលមានប្រហែលជា1000 1800ទៅ1900នាក់
ឬឃើញយ៉ាងណាដែរចំពោះសមត្ថភាពរបស់ពួកគាត់ចាចំពោះគំនិតខ្ញុំគឺខ្ញុំយល់ឃើញថាពួកគាត់សតើជាអ្នកក្លាហាននិងអ្នកដែលខ្លាំងមួយដែរទៅអាចឈានចូលទៅដល់ការប្រកួតនៅក្រៅប្រទេសហើយខ្ញុំក៏ដឹងទៀតដែរថាសមត្ថភាពមនុស្សយើងអាចវាតម្លៃបានទេប៉ុន្តែយើងអាចមើលទៅលើបានមេដាយដែលទទួលបានម្យ៉ាងទៅវិញទៀតគឺសមត្ថភាពពួកគាត់សុទ្ធតែខ្លាំងណាស់ដែរហើយទៅអាចឈានចូលមកដល់ពេលនឹងបានហើយអ្វីដែលខ្ញុំបានជួបនឹងក៏បានឃើញថាមានអ្នកដែលបានមេដាយច្រើនជាងខ្ញុំទៀតដែរតែខ្ញុំនៅតែតាំងតែផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងហើយមានការជំរុញលើកទឹកចិត្តពីលោកប៉ាអ្នកម៉ាក់ក្រុមគ្រួសារលោកគ្រូអ្នកគ្រូមិត្តភ័ក្តិជាច្រើនទៀតដែលតាំងតែលើកទឹកចិត្តឲ្យខ្ញុំខិតខំប្រឹងប្រែងរៀនសូត្រហើយម្យ៉ាងទៅវិញទៀតវាគ្រាន់តែជាបទពិសោធន៍មួយសម្រាប់ខ្ញុំហើយវាជាការជំរុញដល់ខ្ញុំក្នុងការសិក្សារៀនសូត្របន្ថែមដើម្បីទទួលបានលទ្ធផលកាន់តែល្អជាងនេះមេដាយប៉ុណ្ណឹងគឺខ្ញុំគិតថាវាមិនច្រើនណាស់ណាទេប៉ុន្តែសមត្ថភាពខ្ញុំគឺអាចទទួលយកបានហើយនៅមានអ្នកដែលបានមេដាយច្រើនជាងខ្ញុំទៀតប៉ុន្តែចំពោះសិស្សមួយចំនួនដែលខ្ញុំបានជួបនៅទីនោះគឺមានអ្នកមួយចំនួនធំដែរដែលគាត់មិនបានទទួលបានមេដាយដូចគ្នាបាទត្រឡប់មកវិញបន្តិចដោយសារតែឃើញថាការចូលរួមប្រកួតនេះគឺមានច្រើនដំណាក់កាលដូចជា3ដំណាក់កាលតាំងពីនៅកម្ពុជាហើយនឹង semi final round semi ហើយនឹង final round ខ្ញុំថាពីមួយដំណាក់កាលទៅមួយដំណាក់កាលនោះវាមានភាពលំបាកយ៉ាងណាដែរចំពោះខ្ញុំវិញនេះជាលើកទី1ដែលខ្ញុំចូលរួមកម្មវិធី World Scholar Cup នេះអញ្ចឹងដំណាក់កាលទី1ដែលខ្ញុំបានជួបប្រទេសហ្នឹងគឺនៅរាជធានីភ្នំពេញដែលយើងប្រកួតរវាងសាលាមួយនិងសាលាមួយផ្សេងទៀតហើយអ្វីដែលខ្ញុំបានជួបប្រទេសនោះគឺខ្ញុំមិនតបបានត្រៀមទុកជាមុនដោយសារពេលហ្នឹងវាហៀងជាថ្ងៃផងហើយម្យ៉ាងទៀតខ្ញុំក៏ដូចមេរៀនអីក៏ខ្ញុំអត់តបបានដឹងថាត្រូវស្រាវជ្រាវមកពីកន្លែងណាអីកន្លែងណាដែរប៉ុន្តែយ៉ាងណាមិញការខិតខំប្រឹងប្រែងរបៀបដូចការសហការគ្នាទៅវិញធីមហ្នឹងគឺបានធ្វើឲ្យខ្ញុំហើយនិងធីមមេរបស់ខ្ញុំទទួលបានជោគជ័យឈានចូលមកដល់ដំណាក់កាលទី2ដែលខ្ញុំបានធ្វើនៅបានទៅកាន់ប្រទេសអូស្ត្រាលីនៅឯទីក្រុងស៊ីដនីនោះវិញគឺវាកាន់តែមានការលំបាកបន្តិចឡើងថែមួយកម្រិតបន្ទាប់ពីនៅរាជធានីភ្នំពេញនេះតកតងជាមួយទៅនឹងតកតងជាមួយនឹងscholar challenge ពីព្រោះថាពេលនៅ global round ហ្នឹងឯងដែលខ្ញុំបានដឹងថាខ្ញុំត្រូវមើលទៅលើមេរៀនអ្វីនៅ website មួយណាហើយមេរៀនដែលគេបានដាក់ឲ្យហ្នឹងខ្ញុំក៏បានហិងមើលច្រើនតិចដែរអ្វីដែលខ្ញុំបានជួបប្រទះបញ្ហាច្រើននោះគឺទី1គឺការភ័យខ្លាំងហើយអត់សូវជឿជាក់លើខ្លួនឯងប៉ុន្តែជាមកដល់ដំណាក់កាលចុងក្រោយវិញដែលនៅសហរដ្ឋអាមេរិកគឺខ្ញុំទទួលបានមេដាយ4ស្មើនឹងនៅ Global Round ដែលគេបានធ្វើឡើងនៅស៊ីដនីនោះគឺការលំបាកផងវាហត់តើឡើងថែមួយកម្រិតទៀតប៉ុន្តែដោយសារតែការវឹកហាត់ផងខ្ញុំតាំងពីនៅខ្មែររហូតមកដល់ពេលនោះទៅបានធ្វើឲ្យខ្ញុំទទួលបានជោគជ័យចំពោះមុខជាមួយចំនួនម្យ៉ាងទៀតក៏វាបានផ្ដល់ឱកាសឲ្យខ្ញុំនឹងបានដឹងព័ត៌មានជាច្រើនតកតងជាមួយនឹងបឋានជុំវិញអ្វីៗដែលនៅជុំវិញទាំងបញ្ហាទាំងរបៀបនៃការដំណោះស្រាយផ្សេងៗគឺ
ជួបប្រទេសទាំងអស់ប៉ុន្តែថងថាដោយដែលខ្ញុំបានបញ្ជាក់បងចឹងអ្វីដែលពិបាកគឺវាថងថា debate បានចាអញ្ចឹងស្របទៅក្នុងការចូលរួមប្រកួតទាំងស្រុងនេះថាតើបងទទួលបានមេដាយមាសទទួលបានមេដាយចំនួនប៉ុន្មានដែរចាចំពោះការប្រកួតសរុបហ្នឹងគឺខ្ញុំទទួលបានមេដាយចំនួន15ដែលមាន7ជាមេដាយមាសនិង8ជាមេដាយប្រាក់បាទក្រៅពីការទទួលបាននៅមេដាយជាច្រើននេះបងគិតថាយើងទទួលបានសារៈប្រយោជន៍អ្វីផ្សេងទៀតតើទាំងជាមួយការចូលរួមប្រកួតនេះផ្ទាល់ចា៎និយាយពីសារៈប្រយោជន៍ដែលខ្ញុំទទួលបានវិញមានច្រើនទី1គឺតកតងជាមួយនឹងបទពិសោធន៍របស់ខ្ញុំផ្ទាល់បទពិសោធន៍ការសិក្សាការប្រកួតប្រជែងនៅក្នុងប្រទេសនិងក្រៅប្រទេសថាតើវាខុសគ្នាយ៉ាងណាដំណាក់កាលនីមួយនីមួយវាពិបាកខ្លាំងប៉ុណ្ណាហើយខ្ញុំត្រូវខិតខំប្រឹងប្រែងយ៉ាងដូចម្ដេចអញ្ចឹងទីមួយតកតងជាមួយនឹងបទពិសោធន៍បន្ទាប់ពីយើងបានបទពិសោធន៍ហើយយើងក៏អាចចែករំលែកទៅដល់សិស្សានុសិស្សផ្សេងៗទៀតឬក៏បងប្អូនរបស់ខ្ញុំដូចគ្នាហើយការចូលរួមកម្មវិធីហ្នឹងក៏វាបានផ្ដល់ផលប្រយោជន៍ដល់ខ្ញុំនិងប្រទេសជាតិផងថាខ្ញុំអាចយកអាចបង្ហាញពីវប្បធម៌អរិយធម៌របស់ខ្ញុំរបស់ប្រទេសកម្ពុជាយើងទៅដល់ទូទាំងប្រទេសដែលទូទាំងប្រទេសអាចគេថាប្រទេសកម្ពុជាគឺជាប្រទេសដែលទូចមួយប៉ុន្តែมันប្រកាសថាសិស្សដែលរៀននៅដែលស្ថិតនៅក្នុងប្រទេសកម្ពុជាមានខុសក្បាលនឹងការគិតពិចារណាទូចដូចប្រទេសទេយ៉ាងណាមិញគឺខ្ញុំចង់ឲ្យពិភពលោកទាំងមូលស្គាល់កាន់តែច្បាស់ពីវប្បធម៌អរិយធម៌របស់ខ្មែរយើងរបស់ជាតិយើងហើយវាក៏បានផ្ដល់ជាមេរៀននឹងការជំរុញឲ្យខ្ញុំខិតខំប្រឹងប្រែងសិក្សារៀនសូត្របន្ថែមសម្រាប់នៅពេលអនាគតមិនត្រឹមតែចំពោះកម្មវិធីនេះទេនៅមានកម្មវិធីផ្សេងផ្សេងទៀតការប្រឡងប្រកួតប្រឡងផ្សេងផ្សេងទៀតដោយវាបានសរបញ្ជាក់ពីសមត្ថភាពរបស់ខ្ញុំហើយវាក៏ជាមោទនភាពមួយសម្រាប់ខ្លួនខ្ញុំផ្ទាល់ហើយនឹងសម្រាប់ប្រទេសជាតិផ្ទាល់ដែរដែលក្នុងនាមខ្ញុំជាសិស្សខ្មែរមួយរូបអាចឈរជើងទៅប្រកួតនៅក្រៅប្រទេសជាមួយនឹងគេបានមួយវិញទៀតដែលថាតែបងប្អូនមានជោគជ័យច្រើនក្នុងការសិក្សាក៏ដូចជាការចូលរួមប្រកួតនៅក្នុងកម្មវិធីពិភពលោកនេះអញ្ចឹងតើតាបងប្អូនមានអ្វីជាការចែករំលែកដល់បងប្អូនដទៃទៀតដែលគាត់មានបំណងចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីលំដាប់ពិភពលោកបែបនេះចាអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់សាសានុសិស្សទាំងអស់នោះគឺការប្រកួតប្រជែងវាមានសារៈប្រយោជន៍ផងយើងដល់យើងខ្លាំងណាស់ហើយម្យ៉ាងទៀតយើងកំពុងតែស្ថិតនៅក្នុងសតវត្សទី21ដែលជាសតវត្សនៃការប្រកួតប្រជែងខ្លាំងអញ្ចឹងបើសិនជាយើងគ្មានការប្រកួតប្រជែងទេយើងក៏អត់អាចមានមុខមាត់កិត្តិយសឬក៏យើងអត់អាចដឹងពីសមត្ថភាពខ្លួនឯងផ្ទាល់ទេហើយម្យ៉ាងទៅវិញទៀតខ្ញុំចង់លើកទឹកចិត្តដល់សិស្សានុសិស្សទាំងអស់ឲ្យខិតខំប្រឹងប្រែងសិក្សារៀនសូត្របន្ថែមដើម្បីសម្រាប់អនាគតរបស់យើងហើយក៏នឹងហើយយើងក៏អាចខ្លាចជាបញ្ញវន្តមួយដ៏ល្អនៅពេលបច្ចុប្បន្ននិងពេលអនាគតម្យ៉ាងទៅវិញទៀតវាបានផ្ដល់ផលប្រយោជន៍ដល់យើងខ្លាំងណាស់ដូចបើសិនជាយើងចង់ដាក់ scholarship ទៅណាអញ្ចឹងយើងត្រូវតែមានបទពិសោធន៍ជាច្រើនក្នុងការបទពិសោធន៍នឹងជំនាញផ្សេងផ្សេងដើម្បីឲ្យគេ qualify យើងមិនត្រឹមតែប៉ុណ្ណោះយើងក៏អាចជួយលើកមុខមាត់ទាំងខ្លួនឯងគ្រួសារសាលារៀនសង្គមនិងប្រទេសកម្ពុជាយើងថែមទៀតផងព្រោះថាប្រទេសកម្ពុជាយើងត្រូវការធនធានមនុស្សជាច្រើនសម្រាប់នៅពេលអនាគតក្នុងការអភិវឌ្ឍប្រទេសជាតិបាទ
ដែលថាតែភាពជោគជ័យនេះតើបងប្អូនមានអ្វីជាការអរគុណដល់សាលារៀនក៏ដូចជាឪពុកម្ដាយដែលគាត់តែងតែជំរុញទឹកចិត្តបងប្អូនឲ្យព្យាយាមក្នុងការទទួលបានជ័យលាភីក្នុងការប្រកួតនេះផ្ទាល់ចា៎អញ្ចឹងខ្ញុំសូមថ្លែងអំណរគុណជាខ្លាំងទៅដល់លោកប៉ាអ្នកម៉ាក់ដែលគាត់តែងតែលើកទឹកចិត្តខ្ញុំតាំងពីដើមតាំងពីខ្ញុំចូលរៀនដំបូងហើយគាត់ប្រសិនជាគ្មានគាត់ទេទាំងថវិកាទាំងអីគឺខ្ញុំអត់អាចទៅប្រកួតនៅក្រៅប្រទេសបានទេហើយក៏ខ្ញុំសូមអរគុណទៅដល់សាលារៀនជាមួយនឹងខាងក្រសួងអប់រំយុវជននិងកីឡាដែលបានផ្ដល់ឱកាសជាច្រើនដល់ខ្ញុំជាសិស្សានុសិស្សម្នាក់និងសិស្សានុសិស្សផ្សេងផ្សេងទៀតក្នុងការចូលរួមប្រកួតប្រជែងនៅខាងក្រៅប្រទេសហើយក៏ខ្ញុំសូមអរគុណទៅដល់សាលារៀនជំនាន់ថ្មីនិងសាលារៀន ACE ផងដែរពីព្រោះថាបើសិនជាអត់មានសាលារៀនជំនាន់ថ្មីទេខ្ញុំក៏អត់បានដឹងពី website ណាដើម្បីចូលឈ្មោះនឹងដែរហើយក៏ខ្ញុំមិនអាចទទួលបានពានហើយនឹងមេដាយនឹងដែររីឯសូមថ្លែងអំណរគុណទៅដល់សាលារៀន ACE នោះវិញគឺពីព្រោះថាសាលារៀន ACE ក៏ជាសាលារៀនមួយដែលបានបង្រៀនខ្ញុំភាសាអង់គ្លេសឲ្យខ្ញុំមានភាពជឿជាក់លើខ្លួនឯងថាខ្លួនឯងពិតជាមានសមត្ថភាពក្នុងការប្រកួតនៅក្រៅប្រទេសបានមិនត្រឹមតែប៉ុណ្ណោះខ្ញុំក៏សូមថ្លែងអំណរគុណជាខ្លាំងទៅដល់លោកគ្រូអ្នកគ្រូមិត្តរួមថ្នាក់មិត្តភ័ក្តិអង្គពូមីងទាំងអស់គ្នានិងទស្សនិកជនទាំងអស់គ្នាដែលតែងតែគាំទ្រខ្ញុំពីដើមរហូតដល់ឥឡូវនេះផ្ទាល់សូមអរគុណបងប្អូនដែលបានចូលរួមក្នុងការចែករំលែកតើតើជាមួយនឹងជោគជ័យរបស់បងប្អូនក្នុងការចូលរួមប្រកួតនេះផ្ទាល់បាទសូមអរគុណបាទតើតើជាមួយនឹងជោគជ័យរបស់បងប្អូនផ្ទាល់គឺសូមបញ្ជាក់ថាក៏ជាជោគជ័យរបស់ក្រសួងអប់រំរបស់កម្ពុជាយើងផងដែរដែលថាតែសាលារៀនចំនួនថ្មីគឺជាសាលារៀនមួយដែលបង្កើតឡើងដោយក្រសួងអប់រំធ្វើឡើងស្របតាមនឹងការអប់រំនៅសតវត្សទី21អំបញ្ញមិញការបង្ហាញជូនទៅដល់លោកអ្នកតេតុងទៅនឹងកិច្ចសម្ភាររវាងគីមហុកជាមួយនឹងបងអូនស្រីនីដាហើយតាមរយៈអ្វីដែលជាការចែករំលែកនឹងបទពិសោធន៍របស់បងអូនស្រីនីដានេះដែរក៏ជាសារមួយសម្រាប់បងប្អូនយុវជនដតៃទៀតចាស់ខិតខំប្រឹងប្រែងរៀនសូត្របង្ហាញពីសមត្ថភាពរបស់ខ្លួនឯងហើយកុំមានការភ័យខ្លាចគឺបង្ហាញពីភាពក្លាហាននៅក្នុងការចូលរួមប្រគពប្រជែងផ្សេងផ្សេងដើម្បីបង្ហាញអំពីសមត្ថភាពរបស់យុវជនកម្ពុជាហើយក្នុងនោះយើងព្យាយាមនៅក្នុងការប្រគពប្រជែងនៅក្នុងស្រុកសិនមុននឹងយើងឈានទៅដល់ការប្រគពប្រជែងនៅក្រៅប្រទេសហើយកាលណាជោគជ័យរបស់ប្អូនគឺជាជោគជ័យសម្រាប់ខ្លួនឯងជាកិត្តិយសសម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសារសម្រាប់សាលារៀនហើយក៏សម្រាប់ប្រទេសជាតិផងដែរពីព្រោះថាពេលដែលគាត់តំណាងឲ្យកម្ពុជាទៅចូលរួមប្រគពជាមួយនឹងសាស្ត្រផ្សេងផ្សេងនៅក្រៅប្រទេសគឺបានបង្ហាញពីទង់ជាតិកម្ពុជារបស់យើងចូលរួមជាមួយនឹងសិស្សដតៃទៀតហើយក៏បង្ហាញពីសមត្ថភាពរបស់យើងគឺស្មើជាមួយនឹងសមត្ថភាពនៃប្រទេសផ្សេងៗដែលមានការអភិវឌ្ឍដែរព្រោះបច្ចុប្បន្ននេះការសិក្សាអប់រំរបស់យើងទាំងគ្រឹះស្ថានរដ្ឋនិងគ្រឹះស្ថានឯកជនបានរៀបចំនៅកម្មវិធីសិក្សាល្អៗនិងថ្មីៗស្តង់ដារនៅក្នុងប្រទេសយើងរៀនគឺស្មើនឹងស្តង់ដារនៅក្រៅប្រទេសដែរអញ្ចឹងទៅបានជាឱកាសដែលយើងចូលរួមទៅប្រកួតប្រជែងយើងតែងតែទទួលបាននៅមេដាយជាបន្តបន្ទាប់ឬក៏ពានកិត្តិយសផ្សេងៗដែលលើកទឹកចិត្តសម្រាប់យុវសិស្សកម្ពុជារបស់យើងអរគុណសម្រាប់ការតាមដានស្នារបស់លោកអ្នកនៅក្នុងកម្មវិធីយុវជនថ្ងៃនេះហើយកម្មវិធីរបស់យើងក៏មាន page Facebook តោះខ្លួនដែលមានឈ្មោះថា BTV Youth Today កម្មវិធីយុវជនថ្ងៃនេះអរគុណសម្រាប់បងប្អូនយុវជនជាច្រើនដែលតែងតែចុចពាក្យថា Like នៅលើ page Facebook មួយនេះហើយជាពិសេសទៅទៀតនោះគឺ
តែងតែផ្ញើសារចូលទៅក្នុងប្រអប់សម្បត្តិនៃ page Facebook កម្មវិធីយុវជនថ្ងៃនេះមានជាសំណួរជាច្រើនដែលបានសួរទៅកាន់នាងខ្ញុំហើយមួយទៀតគឺគាត់តែងតែមានចម្ងល់ផ្សេងផ្សេងគាត់តែងតែផ្ញើសារចូលទៅក្នុងប្រអប់សម្បត្តិនៃ page Facebook មួយនេះហើយអរគុណសម្រាប់បងប្អូនយុវជនដែលតែងតែចង់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងខ្ញុំយើងស្វាគមន៍ជានិច្ចសម្រាប់បងប្អូនយុវជនដែលចង់ចែករំលែកពីអ្វីដែលជាភាពជោគជ័យរបស់ខ្លួនការសិក្សារៀនសូត្រប៉ាកែជូនទៅដល់យុវជនដទៃទៀតឬក៏មាននៅប្រធានបបផ្សេងផ្សេងដែលបងប្អូនឆ្ងល់ចង់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងក៏អាចទំនាក់ទំនងចូលទៅកាន់ page Facebook មួយនេះនៃកម្មវិធីយុវជនថ្ងៃនេះអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកខណៈនេះនាងខ្ញុំពៅរក្សារួមទាំងក្រុមការងារទាំងអស់នៅក្នុងកម្មវិធីយុវជនថ្ងៃនេះសូមអរគុណសូមគោរពលា